ត្រឡប់មកដល់ផ្ទះភ្លាមអំពូទាស្រោចផ្កាភ្លាមកំពុងតែស្រោចស្រោចផ្កាជាមួយកូននេះចៃពេលថាភ្ញាក់ឲ្យព្រឺមកមកលេងមកក្បាច់ហោះពីអាឡម៉ង់មក surprise ដល់ផ្ទះដោយគ្មានប្រាប់មួយម៉ាត់សោះហ្មងឯង ទុំតែឃើញយន្តហោះហោះមកផ្លេតមនុស្សធ្លាក់មកដល់ភ្លើងហើយនេះគឺជាលើកទី1ដែលម៉ូម៉ូបានមកលេងផ្ទះរបស់ខ្ញុំសំខាន់ណាស់ម៉ូម៉ូលាន់មាត់ថាអញ្ចេះនេះហាក៏ជាលើកទី1ដែរបងដែលខ្ញុំបានឃើញវិមានឡើងធំហើយមានចដៅយន្តក្នុងនឹងទៀតតែឃើញឯផ្ទះណាមានចដៅយន្តក្នុងនឹងទៀតសំខាន់នាំម៉ូម៉ូ home tour ឡើងពេញហ្មងហើយកន្លែងដែលម៉ូម៉ូស្រឡាញ់ខ្លាំងជាងគេនេះណែ fairy tale មួយនេះគាត់ថាឡើង fall in love ហ្មងឯង នេះពេលថ្ងៃឡើងដោយសារតែអំភូจะចូលរៀនហាចាំក៏ឆ្លៀតដើរមើលឡានតិចតួចដើម្បីទុកជូនកូនទៅរៀនខានអំភូមើលឡាននេះណាតើចោលស្រឡាញ់ណាណោះចែកទៀតដឹងអាណាកលីបមិនកលីបណាដាច់ហ្មងនិយាយទៅ អូស្រឡាញ់ណាស់ណាអញមកមើលឡើងនេះទុកជីទៅរៀនស្រឡាញ់ណាស់នោះឲ្យកូននេះទុកជីទៅរៀនណាគឺទៅស្រឡាញ់នោះនោះនោះ អានេះអូនជីរៀន បែបនេះក៏មានដែរ ហើយបើម៉ាក់ម៉ាក់ខ្ញុំពេញចិត្តមួយនេះលើអំភូឃើញម៉ាក់យាយស្រឡាញ់លេងចុះបដៅអញ្ចឹងចេញពីនឹងមកខ្ញុំក៏ឆ្លៀតចូលឃ្លាំងមកចែកពីថាអវ៉ាន់ចេញគ្រប់ម៉ោងមកຕົកវិញមកចាំបន្តកតុយរងឡើងដល់ថ្នាក់អ្នកលក់បោះដុំធំធំប្រចាំស្រុកខ្មែរសេគ្រប់គ្នាក៏ថា top brand ប្រចាំស្រុកខ្មែរមកហាកំពូលអាលក់ដាច់ដាច់ម៉ែអើលក់ដានកំងមិនទាត់អស់ភ្លាមជាពិសេសមីលេក្លៀកនេះលក់ដាច់សាហាវព្រៃផ្សៃមកទាំងធំទាំងទូចជាពិសេសអ្នកដែលបែកញើសច្រោកច្រោកឲ្យសាក្លៀយកទៅតែមួយយប់ពីរយប់គឺដឹងផលអ្នកដែលក្លៀកខ្មៅខ្លាំងក្រិនកទួដុំពក5ថ្ងៃទៅមួយអាទិត្យឲ្យឃើញផលល្អមែនតែតែក្លៀកខ្ញុំខ្មៅក្លិកក៏មិនទាន់លាបឥឡូវហ្នឹងគឺថាសចង់សជាងមុខទៀតលេក្លៀកនេះហានិភ័យគឺថាយូរទៅលាបសជាងមុខកកញ្ញដៃកន្លែងណាក្រើមក្រើមក្រិនក្រិនហ្នឹងលាបទៅប៉កែណាសមកវិញល្អណាស់ហើយឡើងមកពីឃ្លាំងមកក៏ត្រឡប់មកដល់ផ្ទះវិញមកដល់ភ្លាមឲ្យអំភូចោះផ្លែតពាក់ស្បែកជើងពាក់អីណាមិនដឹងឯណាគឺថាម៉ែនេះឲ្យកូនធ្វើខ្លួនឯងសពគ្រប់ប៉ុណ្ណឹងមានពាក្យថាកូនប្រើម៉ែទេមានតែធ្វើខ្លួនឯងតែមានការបខំទេគឺថាគេចង់ធ្វើខ្លួនឯងមកដល់ផ្ទះភ្លាមហ្នឹងគឺថាទាម៉ែសូត្រផ្កាទៀតចៃពីថាមហាកំពូលកុមារ active លែងឆ្ងល់ហេតុអីអំភូចេះដើរលឿនម្លឹងម្លឹងតាំងពី9ខែគាត់ active សាហាវហ្មងតាំងពីទូចមកសំខាន់គាត់ commitment សាហាវមកថាធ្វើអីធ្វើតឲ្យដល់ទីបញ្ចប់សំខាន់គ្រាន់តែឃើញយន្តហោះហោះកាត់ភ្លាមភ្លឹបដៃខ្ញុំថតចាប់យន្តហោះលេងសោះណាស្រាប់តែមានភ្ញៀវទៅចោះបយន្តហោះមកដល់ហើយក៏ដៃទប់ឲ្យទប់យ៉ាងនេះម៉ាក់អូនភូ អូដល់ដល់បងទៀតហើយញ៉ាំមួយម៉ាត់មិនទៅជីមួយទៅនៅមិនដែរទៅមួយម៉ាត់តែឃើញតាហានេះតែកងគួរមិនទឹកសោះហ្មងពេញលោកបើឡើងណាទីណៅនេះក៏ក្រៃតែតែ ចៃពីថាស្ដាច់មនុស្សហ្មងម៉ូម៉ូមកក៏ឲ្យទៅប្រាប់តំណឹងអីមួយយន្តហោះដល់ដីលេងមក surprise មកថាបងបើប្រាប់មិន surprise អូយបើប្រឡងអើយពីថានឹកមែនតែនខានជួបយូរដែរហ្នឹងនិយាយទៅថាគោលបំណងរបស់គេធ្វើមិនបានមកលេងផ្ទាល់ដល់ផ្ទះមើលវីដេអូខ្ញុំឃើញខ្ញុំចូលនៅអីដល់ចឹងលួចមកលេងឥឡូវដើរ home tour ត្មងទៅមកនាំដើរលេងចឹងយើងដើរទៅមើលអាងទឹកឲ្យបន្ទប់ជីមថតកាត់បានតិចតិចណាកុំឲ្យវីដេអូវែងពេកពងច្អល់សើចច្អល់សើចហ្នឹងក៏ទប់លើហ្នឹងក៏ទប់បន្ទួថាទុកឲ្យម៉ូម៉ូមកគេងពេលផឹកស្លាប់ជុំគ្នាហើយបងប្អូនឃើញម៉ូម៉ូមកម្នាក់ឯងដោយសារម៉ៃអត់បានមកទេធ្វើការសុំច្បាប់អត់បានមកគ្រាន់តែចូលមកដល់ក្នុងផ្ទះនិយាយពីថាគាត់ទៅសាអើយទៅសាគាត់ធ្លាប់តែឃើញក្នុងវីដេអូព្រោះដោយសារគាត់ទៅមកលើកទី1នាំមកមើលចក្រានបែរហើយព្រោះមកលើកក្រោយឲ្យធ្វើម្ហូបឲ្យញ៉ាំឯណាមកគាត់ថាបងអើយផ្ទះបងឯងក៏ធំសាហាវមិនសំខាន់មានចដៅយន្តក្នុងនឹងទៀតថាធ្លាប់តែឃើញសន្តាគារខុនដូអីគេដាក់ចដៅយន្តដល់ពេលឃើញផ្ទះដាក់ចដៅយន្តគាត់ប្លែកអូយក៏ពិតផ្ទះគេមកកោគេដាក់មកកោហ្នឹងមិនមែនតែផ្ទះខ្ញុំទេទៅមួយមួយមកនិយាយពីថាស្រឡាញ់ផ្ទះនេះមកអនភូថតឲ្យមើលលេងតិចតិចទេអ្នកដែលចង់ឲ្យ home tour តនេះបានធ្វើ home tour ទេលើនេះឡើងមកដល់ជាន់លើយកត្មងទៅមកដល់លើមកម៉ូឡើង surprise គាត់ថាគាត់ស្រឡាញ់ប៉មនឹងខ្លាំងគាត់ធ្លាប់តែឃើញក្នុងវីដេអូកាវីដេអូមុនមុនធ្វើអត់ទាន់ហើយ100%ទេសារនេះហើយ100%វាស្អាតខ្លាំងឲ្យពេលបើកភ្លើងមកអានេះបើកភ្លើងមិនទាន់អស់ហើយទៅមួយមួយអ្នកណាក៏មកឲ្យ surprise ស្រឡាញ់មែនតើសម្រាប់ពួកខ្ញុំជាម្ចាស់ហ្មងវាមិនได้ធំអស់ចាយណាស់ណាតែផ្ទះហ្នឹងគឺពួកខ្ញុំធ្វើ detail ខ្លាំងមែនតើតែថាលំអិតគ្រប់ជ្រុងហ្មងចាំមើលតែពេលញាត់គ្រឿងសង្ហារឹមណែនពេញទៅតិចភ្នែកតិចលើដើររៀងហត់ដែរនាំគ្នាអង្គុយសម្រាប់លេងថតរូបលេងតិចសិតទៀតខ្ញុំនឹងនាំអ្នកទាំងអស់គ្នាទៅមើលជាន់លើមកអស់មួយទៀតតែសូមអង្គុយថតរូបលេងសិនចាខាន់គ្រាន់អង្គុយភ្លឹបដក cushion មកផ្លែតមួយមួយពីថាផាត់មុខតាំងពីព្រលឹមទល់យប់ដូចខ្ញុំមើលស្បែកមុខណាស់មួយមួយនៅឡើងគីឡូកន្លះ skin មកមានកអត់មានបែក make up ទៅណាជាមួយមួយ cushion នេះគឺអប់មកគឺមុខម៉ត់ស្អាតញាក់ហ្មងចៃទៅអត់មានលាបអីច្រើនប្រហែលឯដាក់តែ sunscreen ហើយ cushion Felix គឺថាមុខម៉ត់ស្អាតសំខាន់បិទបាំងស្នាមបិទបាំងស្លក់បានល្អខ្លាំងមែនតើស្នាមមុនស្នាមកទួលរោជាំអាចរុយឲ្យអ៊ុយហ្មង cushion នេះបាច់ម៉ត់បាច់ម៉ត់មុខដូចមនុស្សកើតសាថ្មីខ្ញុំសួរអ្នកទាំងអស់គ្នាតាមត្រង់អ្នកណាតាមដានម៉ូម៉ូខ្លះតាំងពីកាលមុនមកដល់ឥឡូវស្គាល់ខ្ញុំចិត្ត2ឆ្នាំលើអ្នកទាំងអស់គ្នាក៏លេចទៅមើលមុខគាត់ពីមុននឹងឥឡូវខុសគ្នាឆ្ងាយមែនតើគាត់ឡើងក្មេងសាហាវហ្មងក្មេងជាងវ័យមិនថារឿងសัตว์ឈាមភ្លឺថ្លាម៉ត់នេះមួយគឺថាឃើញយើងក្មេងជាងវ័យខ្លាំងណាស់មកពីមុនមុនក៏ច្រើនមុខក៏ចាស់ស្បែកក៏គ្រីបីតែគាត់ក៏គាត់ភ្ញាក់ខ្លួនឯងគាត់ថាគាត់ញ៉ាំតងសុកឈាមនេះបានមួយឆ្នាំជាប់គាត់ថាសម្រស់គាត់គឺថាភ្ញាក់ហ្មងមុនស្នាមក៏បាត់អស់លីងហាមុននឹងក៏វាលែងឡើងដូវក៏មកទៀងសัตว์ឈាមក៏ភ្លឺថ្លាទៅតងសុកឈាមនេះឲ្យលេខ1សម្រាប់ស្បែកសម្រាប់ឲ្យសុខភាពលេខ1បានប្រើវាឲ្យចំណាំមើលមិនមែនស្អាតតែស្បែកទេថាសក់កញ្ចក់ដុះល្អខ្លាំង គាត់មិនមែនចេះញ៉ាំទេណាគាត់ទៅ search ingredient គាត់មើលច្បាស់លាស់ណាពីព្រោះរបស់ញ៉ាំចូលខ្លួនណាវាមិនមែនចិត្តតែនេះ ស្គាល់ហើយញ៉ាំ ដល់តែអ្នកប៉ាក្មេងគាត់ទៅស្គាល់ទៀត គាត់យកយកមកថាអូស្គាល់តើអានោះនៅពិភពលោកណាគេក៏ញ៉ាំ លេះយ៉ាងនៅលើពិភពលោកពួកខ្លាំងតា placenta ហ្នឹងគេយំខ្លាំងមែនតើអញ្ចឹងម្នាក់ទាំងអស់គ្នាអត់ទាន់ស្គាល់ placenta គឺជាអី placenta Felix នេះអ្នកទាំងអស់គ្នាទៅ search មើលនៅលើអ៊ីនធឺណិតមើល Google មើលអ៊ីនធឺណិតដែលយើងគិតថាអាចទុកចិត្តបានអ្នកទាំងអស់គ្នា search មើលសិនទៅណាមុនញ៉ាំព្រោះខ្ញុំលក់អស់រាប់រាប់សែនរាប់លានដបឯមុនកាខ្ញុំប្រើច្រើនខ្លាំងមែនតើ ឥឡូវមិនមើលទេមិនមែន surprise តែបងប្អូនទាំងអស់គ្នា surprise ទាំងបងនិមលទៀតថាឥឡូវភ្លឺថ្លាជាតិហ្មង ភ្លឺថ្លាជាងមុនឆ្ងាយអត់និយាយលេងគាត់ទៅជួបឡើងភ្ញាក់ទៅញាក់មានអារម្មណ៍ណាឥឡូវស្បែកសាច់ឈាមភ្លឺថ្លាមកទៅដូចស្រស់មកទៅនិយាយទៅថ្លៃទាំងអស់អាសក់ក៏ក្រាស់វិញអាហ្នឹងមិនមែននេះជួយសក់កញ្ចក់ទៀតហើយត្រូវមុននៃការប្រើសាប៊ូប្រើអី Felix យើងបន្ថែមទៀតសក់គាត់អីស្អាតប្រាប់កញ្ចក់អីដោះមើលកញ្ចក់មើលទៅឡើងឡើងរឹងរឹងខែប្រាំហ្នឹងចឹងញ៉ាំអាហ្នឹងគឺចឹងជួយមែនតើហ្មង best of the best ញ៉ាំផ្លាស្រាតងសុកឈាមហើយបោកស្កាប់បល័យទឹកឃ្មុំព្រៃហើយបោកលាបលេ Felix បោកមីសរ៉ុំបីសាច់ក្រហមកតិចមាសនេះអ្នកទាំងអស់គ្នាថ្លាឆ្វងហោះហ្មងហើយម៉ត់ក្រៃមែនឃើញវីដេអូហ្នឹងចង់អសោចឯងមកមកថាកែចេះតែមានណាដាក់ឲ្យមើលតែម្ដងពីរដងឯណាគ្រាំបានហ្មងគ្រាំពីរអ្នកបត់នឹងឡើងផ្ទុះសាហាវខ្លាំងនាំគ្នាមកលេងចន់លើប៉ុន្តែចន់លើអត់ទាន់បានដាក់សួនដាក់អីឡើយទេតែធ្វើឲ្យអស់100%ណាចន់លើនោះវាខ្ពស់រាល់ពេលថ្ងៃលិចម្ដងម្ដងមើលមកមេឃឡើងទឹកមាសស្អាតឥឡូវអំពូគេហៅអ៊ីមកមកឲ្យមកមើលយន្តហោះ2ម៉ោងយន្តហោះហោះកាត់1 2 1 2ហើយបើនិយាយពីសក់ម៉ូនីកាវិញខ្ញុំហួសថ្លៃហ្មងទឹកដោះវែងលឿនក្រាស់ល្អចុយពីថាសរសៃសក់ស្អាតសាហាវហើយអាសក់ដុះមកវាត្រង់ត្រង់ល្អប្រើឈុតសាប៊ូ Felix បានមួយឆ្នាំសក់អត់ដែរអ៊ុតទេណាហើយក៏អត់មានគៀបមានអីដែរពេលកក់ហើយគេបតុនហើយគេដាក់ស្ប៉ាហើយគេបាញ់ប្រេងហើយគេបាញ់ spray មកស្អីទៅមួយឈុតសាប៊ូខ្ញុំឡើងខ្ជិលប្រម៉ូទហ្មងណាលក់ដាច់ដាច់ផ្ដាំតតកូលតកូនតចៅមកដាច់សាហាវខ្លាំងហ្មងតង្គងតនតង្គងតនដាក់អស់ដាក់ភ្ញៀវប្រើសក់មួយមួយស្អាតខ្លាំងហ្មងកូនកន្លោះខ្ញុំវិញប៉ុណ្ណាណាអឹមអៀនអឹមអៀនថើបអ៊ីមួយផ្លោយទៅរៀងខលដែរមិននឹងកាត់ត្រណាទេផែកាត់រម៉ែបន្ទាប់ពីថ្ងៃលិចអស់ហើយយើងក៏នាំគ្នាចុះក្រោមវិញខ្ញុំនេះក៏បាន dating គ្នាទៅញ៉ាំអីថ្ងៃនេះមកអំភូធ្វើជាតកុងឡានរបស់ម៉ូម៉ូផ្ទាល់សារខ្ញុំឃើញកន្លែងហ្នឹងមាន band គេមានឈៀងមានអីហើយគេមានវាលខ្សាច់វាលអីដូចដូចនៅកំពង់សោមទៅឃើញតំណងដែរក៏នាំម៉ូម៉ូឆ្លៀតមករ៉ូមែនតិចញ៉ាំអីតិចទៅគឺខ្ញុំមកតែពីរអ្នកម៉ូម៉ូទេព្រោះម៉ៃគឺនៅអាល្លឺម៉ង់ហើយចំណែកអាប៉ាអំភូគាត់បានមកដែរអញ្ចឹងមករ៉ូមែនតិចតែពីរអ្នកហ្មងទៅខ្ញុំទៅអាល្លឺម៉ង់ខ្ញុំទៅ surprise ម៉ូម៉ូដល់ផ្ទះហើយនេះម៉ូម៉ូគេមកខ្មែរគេមក surprise ខ្ញុំដល់ផ្ទះវិញអាយ៉ាសងសឹកម្ដងម្នាក់វីដេអូនេះគឺចាប់តែត្រឹមនេះbye bye អរគុណ។